បើគូស្នេហ៍មួយគូស្រឡាញ់គ្នាហើយចង់យកគ្នាជាគូអនាគតតែឪពុកម្ដាយទៅរកហៅទស្សន៍ទាយថាថ្ងៃខែឆ្នាំមិនត្រូវគ្នាយកគ្នាមិនបានតម្រូវឲ្យចែកផ្លូវគ្នាតើគួរតែដោះស្រាយយ៉ាងណាបើឲ្យអាត្មាទៅដោះស្រាយនៅក្នុងរង្វង់គ្រួសាររបស់អ្នកសួរវាហួសសមត្ថភាពរបស់ខ្ញុំកណាអាត្មាក៏ប៉ុន្តែអាត្មានឹងមានសមត្ថភាពពន្យល់ត្រឹមតែថាយល់ខុសយល់ត្រូវតែប៉ុណ្ណឹងហើយបើជំនឿទៅលើអ្វីអ្វីផ្សេងមានថ្ងៃខែជាដើមនឹងវាដោះស្នឹមនៅក្នុងសន្តានចិត្តរបស់ជាដូនជាតាពុកម៉ែយើងហើយនឹងយើងវាពិតជាលំបាកបុរាណលោកប្រើពាក្យថាធ្វើស្រែឲ្យមើលស្មៅទុកដាក់កូនចៅមើលផៅសណ្ដានពាក្យនេះមិនខុសទេមិនបានបង្កប់ជំនឿផ្ដេសផ្ដាសទេគឺឲ្យយើងសង្កេតពិនិត្យមើលពូជពង្សអម្បូររបស់មនុស្សធ្វើត្បិតថាមនុស្សវាមិនអាចដូចឪពុកម្ដាយទាំងស្រុងប៉ុន្តែពេលយើងសិក្សាតាមវិទ្យាសាស្ត្រគេហៅថា Zen Zen អញ្ចឹងហៅ Zen អញ្ចឹង Chen Chen ឬក៏ Zen តំណពូជហៅហៅអីពាក្យអង់គ្លេសហៅ Zen Chen ឬក៏ Zen មិនអញ្ចឹងហៅមិនត្រូវនឹងតំណពូជនឹងវាមានឥទ្ធិពលដែរហើយបើយើងសិក្សាអំពីឧបនិស្ស័យកម្មក៏វាអាចផ្សែផ្សំឧបនិស្ស័យត្រូវគ្នាដែរបានមកកើតជាមួយគ្នាតែវាមិនទាំងស្រុងទេជួនកាលកម្មពៀជាសត្រូវនឹងគ្នានឹងក៏មកកើតជាមួយគ្នាបានដែរប៉ុន្តែចង់និយាយថាការឲ្យសម្លឹងមើលពាក្យតាផៅសណ្ដាននឹងមិនមែនមើលតែពូជពងទេមើលតាំងពីមុខរបរមើលតាំងពីការងារមើលតាំងពីចរិតលក្ខណៈរបស់មនុស្សមើលអញ្ចឹងអត់អីទេវាជាចំណែកមួយនៃការជួយគិតកូនចៅដែរតែគ្រាន់ថាយ៉ាងណាក៏យើងមើលវាមិនច្បាស់ដោយខ្លួនគេផ្ទាល់នោះទេប៉ុន្តែចាំបាច់ត្រូវមើលដែរកន្លែងហ្នឹងប៉ុន្តែបង្កប់ឲ្យទៅមើលថ្ងៃមើលខែហ្នឹងបុរាណាចារ្យយើងជាព្រឹទ្ធាចារ្យណាចាស់ព្រឹទ្ធាចារ្យអត់ទេអត់ណែនាំអញ្ចឹងឯងមានតែចាស់ឆោតឆោតទេដែលឲ្យទៅមើលថ្ងៃខែចាស់ដែលជាអ្នកប្រាជ្ញចាស់ដែលជាបណ្ឌិតចាស់ដែល
ហៅថាចាស់ព្រឹទ្ធាចារ្យយើងមើលចុះក្បួនច្បាប់សរសេរមកហ្នឹងលោកមានតែពន្យល់បំបាក់នៅជំនឿបែបហ្នឹងច្រើនណាស់មានដូចជាតាក្រមង້ອຍអីដែលគាត់ជាអ្នកប្រាជ្ញបុរាណយើងចឹងក្បួនតម្រាថាតាមទម្លាប់ណាកើតពីមនុស្សសម្គាល់ដូច្នេះរាល់អ្នកចាស់បុរាណដែលជាអ្នកប្រាជ្ញត្មងលោកអត់ចង្អុលបង្ហាញទៅមើលគុណគូថ្ងៃខែទេអត់ទេប៉ុន្តែការមើលថ្ងៃខែហ្នឹងកើតពីមនុស្សឆោតក៏ចាស់យើងដែរចឹងមិនថាចាស់ហ្នឹងមានចាស់ត្រូវមានចាស់ខុសហ្នឹងហើយចឹងបានអ្នកប្រាជ្ញមួយនៅប្រទេសបារាំងគាត់និយាយថាចំណេះដឹងនៅក្នុងសាលាមិនគ្រប់គ្រាន់ទេបញ្ចប់ការសិក្សាហើយមនុស្សត្រូវការរឿងពីរយ៉ាងទៀតយ៉ាងសំខាន់គឺអានច្រើនអានសៀវភៅប៉ុន្តែសៀវភៅហ្នឹងយើងត្រូវដឹងថាតើសៀវភៅដែលយើងត្រូវអានហ្នឹងសៀវភៅបែបម៉េចទៀតហើយនឹងដើរច្រើនដើរនឹងដើរសិក្សាដើររៀនទៅណាមកណាហ្នឹងមិនអត់ប្រយោជន៍ទេតំបន់មួយទៅតំបន់មួយហ្នឹងតែងតែបានជាបត់ពិចារណាចឹងបានចំកណាអាត្មាហ្នឹងចូលចិត្តនាំញាតិញោមដើរដែរពីមុនប៉ុន្តែមិននាំដើររបន់ទេនាំដើរបរៀនគាត់យើងរត់ត្រូវរត់ទិសដៅថាតើយើងយកគ្នាជាប្តីប្រពន្ធនឹងដើម្បីអីដើម្បីអីរកតើទិសដៅឲ្យឃើញទៅគ្មានស្អីជាឧបសគ្គទេការងាររបស់យើងសំខាន់គឺរកទិសដៅឲ្យឃើញថារកដើម្បីអីបើយើងស្រឡាញ់គ្នាការស្រឡាញ់វាមាន2យ៉ាងទី1គឺអង់គ្លេសហៅថា love ដែលជាលក្ខណៈ craving ឬក៏ desire attachment គឺតែលោភៈតទេហ្នឹងអាហ្នឹងវានៅជាមួយទិដ្ឋិវានៅជាមួយអីហ្នឹងឯងនៅក្នុងអាលក្ខណៈយល់ខុសហ្នឹងឯងវាខ្លាចអញ្ចេះខ្លាចអញ្ចោះអាហ្នឹងស្រឡាញ់ដើម្បីផ្គប់ផ្គុណតណ្ហាតែម្យ៉ាងក៏ប៉ុន្តែស្រឡាញ់ម្យ៉ាងទៀតដោយសេចក្តីសង្គ្រោះបើជាស្រឡាញ់ដោយសេចក្តីសង្គ្រោះដោយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនោះណាដូចជាបតតេរសង្កហធម៌អង់គ្លេសហៅថា true love ឬក៏ understanding love ស្នេហាពិតប្រាកដឬក៏សេចក្តីស្រឡាញ់ដែលកើតពីការយល់គេអត់ខ្លាចទេចង្រៃចឹងចឹងគេអត់ខ្លាចទេពីព្រោះអីពីព្រោះស្រឡាញ់ដោយសង្គ្រោះស្រឡាញ់ដោយការយល់គេដាក់ខ្លួនគេដើម្បីឲ្យលំបាកបាត់ឯហ្នឹងគេសុខចិត្តលំបាកខ្លួនគេដើម្បីមនុស្សដែលគេស្រឡាញ់បាត់ឯហ្នឹង
គេអត់ទាមទារសេចក្តីសុខពីមនុស្សដែលគេស្រឡាញ់ទេអាហ្នឹងស្រឡាញ់ដោយយល់ស្រឡាញ់ដោយការសង្គ្រោះអញ្ចឹងចាស្រឡាញ់ស្រឡាញ់ស្រឡាញ់ឲ្យដល់ប៉ះថ្ងៃប៉ះខែឲ្យវាទៅជាមិនហ៊ានយកគ្នាទៅវិញអាហ្នឹងស្រឡាញ់ដើម្បីតែខ្លួនឯងឮតែវិនាសឮតែអញ្ចេះខ្លាចរត់បាត់វាអត់មានជាសេចក្តីស្រឡាញ់ពិតប្រាកដទេហើយមនុស្សអញ្ចឹងប៉ះម្បាក់បន្តិចទៅហើយខ្លាចអញ្ចេះខ្លាចអញ្ចោះហើយបើនិយាយពីឪពុកក្មេកម្ដាយក្មេកវិញរឿងអញ្ចេះឈប់ឯងឲ្យតែនៅពីជំនឿបែបហ្នឹងឧទាហរណ៍ថាកូនចៅបានគ្នាទៅរស់ស៊ីវាមិនសូវមានបានតាំងបកករឿងអញថាឲ្យថាថ្ងៃខែវាមិនត្រូវគ្នាលែងមាននឹងចោលទៅឃើញទេយកអាថ្ងៃខែមកសកាត់ក្បាលកូនទៀតពួកអីព្រោះអត់មានសេចក្តីសង្គ្រោះនៅក្នុងនឹងអញ្ចឹងបានជានៅក្នុងសេចក្តីស្រឡាញ់ដែលជាលក្ខណៈមេត្តាឬក៏ជាលក្ខណៈសង្គ្រោះនោះគេអត់ខ្លាចទេរឿងគ្រោះរឿងក្រាំងរឿងអីដែលកើតពេកអញ្ចឹងគេអត់ទេពួកគេបានដាក់ខ្លួនគេដើម្បី sacrifice នឹងទុករបស់អ្នកគឺជាទុករបស់ខ្ញុំ I don't laugh at you but I laugh with you ណាបើនិយាយពីសេចក្តីសប្បាយវិញការសើចវិញគេថាខ្ញុំមិនសើចឲ្យអ្នកទេតែខ្ញុំនឹងសើចជាមួយអ្នកហើយយើងរកឲ្យឃើញទៅកាលណាវាមានតែ attachment កាលណាវាមានតែលោភៈតទេវាមានទិដ្ឋិនៅក្នុងហ្នឹងហើយពីព្រោះយើងសិក្សាមើលទិដ្ឋិដែលយល់ខុសហ្នឹងវានៅឯណាវានៅជាមួយលោភៈតែលោភៈខ្លាំងគិតដើម្បីខ្លួនខ្លាំងគិតតែប្រយោជន៍ខ្លួនខ្លាំងវាដោយទិដ្ឋិមកហើយត្រូវតែខ្លាចអញ្ចេះខ្លាចអញ្ចោះហើយចឹងបានថាដើម្បីដោះស្រាយយ៉ាងណានោះវាហួសសមត្ថភាពដែលអាត្មាដោះណាបើពុកម្ដាយយល់អញ្ចឹងហើយឬគាត់មឹងអញ្ចឹងហើយហើយឲ្យអាត្មាទៅជួយដោះស្រាយហ្មងវាទល់តែអាត្មានឹងវាធ្លាប់មានឧបការៈលើគាត់ខ្លះឧទាហរណ៍ថាគាត់ធ្លាប់ស្ដាប់អាត្មាដែរអញ្ចឹងណាហើយគាត់ស្គាល់អាត្មាដែរហើយមានពេលជួបគ្នាអាត្មាអង្គុយពន្យល់បានតែបើជានិច្ចកាលអ្នកជឿអញ្ចឹងស្អប់អាត្មាតែហ្មងអ្នកដែលជឿអញ្ចឹងស្អប់អាត្មាតែហ្មងហើយបើអាត្មាទៅជួយកណ្ដវរធំហ្នឹងហើយអាត្មាគ្រាន់តែអាចពន្យល់ត្រឹមតែថាខុសនឹងត្រូវប៉ុណ្្នឹងទេហើយផ្លូវដែលថាអ្នកសួរមិនដឹងថាប្អូនឬបងអាត្មាហៅប្អូនអញ្ចឹងចុះបើកំពុងតែគិតរកគ្នាវាត្រូវដាក់ទិសដៅរបស់ខ្លួនឯងឲ្យត្រូវដែរបើយើងវាប្រកាសបញ្ជាថាពិតជារស់នៅជាមួយគ្នាដោយដាច់ខាតហើយអាហ្នឹងក៏យើងសិតកម្មវិធីរស់នៅជាមួយគ្នានឹងឲ្យត្រូវទៅហើយវាមិនមែនបានន័យថាក្រន់តែមិនគោរពតាមឪពុកម្ដាយក្នុងចំណុចហ្នឹងខ្លាចជាកូនអកតញ្ញូអត់ទេម៉ែមិនគ្រប់ត្រួតកន្លែងហ្នឹងព្រោះកន្លែងឪពុកម្ដាយហាមយើងទៅហ្នឹងគាត់មិនមែនហាមដោយការយល់ត្រូវផងគាត់ហាមដោយការយល់ខុសហ្នឹងជាមិច្ឆាទិដ្ឋិហ្នឹងក៏ប៉ុន្តែបើគាត់សង្កេតឃើញថាមនុស្សហ្នឹងវាអាក្រក់គាត់មើលឃើញច្បាស់អញ្ចឹង
គាត់អាចហាមយើងមែនឃើញមនុស្សនឹងដើរលេងអាវ៉ាសែអីជក់ថ្នាំញៀនអីចឹងហើយគាត់ឃើញចឹងហើយគាត់ហាមយើងហើយយើងមិនស្ដាប់អាហ្នឹងយើងវាមានចំណែកមួយខុសដែរព្រោះគាត់ហាមនោះគាត់មិនបាននៅក្នុងជំនឿទេគាត់ឃើញផ្លូវគ្រោះថ្នាក់របស់យើងហើយគាត់ហាមយើងហើយយើងបែរជាបំពានអាហ្នឹងវាជាទោសរបស់យើងក៏ប៉ុន្តែបើដោយសារតែជំនឿហ្នឹងទេការដែលយើងមិនគោរពតាមកន្លែងហ្នឹងថាមិនមែនជាកូនអកតញ្ញូទេមែនទេមែនមែនកូនអកតញ្ញូទេពាក្យថាអកតញ្ញូវាទល់តែរំលោភគុណគាត់វាទល់តែមិនដឹងគាត់ឥឡូវគាត់ថាវាមិនអាចសុខមិនអាចចម្រើនអីចឹងប៉ុន្តែយើងមិនមែនមានអ្នករឹងត្អឹងទៅនិយាយមួយគាត់ទេណាអាចទៅសន្យាជាមួយគាត់ថ្វាយបង្គំគាត់អីដោយល្អជីវិតកូននឹងចេះកូនទទួលខុសត្រូវមិនឲ្យពុកម្ដាយពិបាកអីចឹងទៅយើងដាក់លក្ខខណ្ឌចឹងទៅអាត្មាលើកឧទាហរណ៍អាត្មាខ្លួនឯងផ្ទាល់ពាក្យថាកូនកតញ្ញូវាមិនមែនចាំបាច់ត្រូវតែធ្វើតាមឪពុកម្ដាយគ្រប់អន្លើនោះទេកាលឆ្នាំ2001ឯងមុនកើតវត្តមណីរតនារាមជិតមួយឆ្នាំកាលនោះគ្រូអាត្មានៅអាមេរិកហ្នឹងចង់យកទៅអាមេរិកចិត្តហ្នឹងចង់ទៅខ្លះមិនចង់ទៅខ្លះប៉ុន្តែរេរាមិនចង់ទៅហ្នឹងច្រើនជាងហើយញោមប្រុសអ្នកផងទាំងពួងតែងដឹងថាអាត្មាគោរពញោមប៉ុន្តែមិនមែនបានន័យថាអាត្មាធ្វើតាមញោមគ្រប់អន្លើទេហើយស្រាប់តែឮថាអាត្មាមិនចង់ទៅញោមកាលនោះគាត់ឈឺញោមប្រុសឈឺគាត់មកទាំងឈឺនឹងមកពោធិសាត់នឹងមកវត្តកៅសវណ្ណគាត់នំទាំងពាក្យសម្ដីរបស់បងប្អូននៅស្រុកទៀតផងថាអ្នកផងទាំងពួងគេបន់ឲ្យតែបានទៅអាមេរិកនោះខ្លះបើទោះជាត្រូវជួលគេមកការនឹងក៏គេជួលរាប់ម៉ឺនដុល្លារក៏គេជួលដែរហើយយើងអត់មានអស់អីសោះនេះហើយគិតឃើញមិនទៅណាចឹងបានសំខាន់យើងប្រើមនោសញ្ចេតនារវាងមិនឲ្យតែយើងនិយាយត្រូវយើងចេះតែយកទៅសង្កត់គាត់បានទេយ៉ាងណាគាត់នៅតែមានតួនាទីជាឪពុកទោះបីយើងជាគ្រូហើយក៏ដោយយើងអ្នកបរៀនគេហើយក៏ដោយប៉ុន្តែកុំភ្លេចថាយើងមានតួនាទីជាឪពុកចឹងលក្ខណៈនិយាយដោយមនោសញ្ចេតនាចាំបាច់ត្រូវមានបើយើងចង់ពន្យល់គាត់មិនអាចយកភាពចេះដឹងទៅសង្កត់គាត់ទេអត់ទេម៉ែបាននិយាយប្រាប់គាត់ចឹងថាញោមអាត្មាយល់ទឹកចិត្តញោមយ៉ាងម៉េចអាត្មាយល់ប៉ុន្តែអាត្មាដែលមិនទៅនេះមកពីមានហេតុផលអាត្មាចង់ដឹងសមត្ថភាពខ្លួនឯង
បាននិយាយប្រាប់គាត់ចឹងថាជាធម្មតាមិត្តភ័ក្ដិអាត្មាច្រើនណាស់គេទៅអាមេរិកទៅអានឹងនិយាយពាក្យដែលអាត្មាចរចាជាមួយញោមនេះពេលយល់ឲ្យគាត់យល់ខ្លះការដែលនៅឯស្រុកនោះជាមនុស្សសាមញ្ញធម្មតាដូចថាវាមិនជាអស្ចារ្យអីទេប៉ុន្តែដល់បានទៅនៅស្រុកក្រៅទៅគេបានឈ្មោះថាជាអ្នកអាមេរិកឬក៏សុំទោសអ្នកបរទេសផងណាអាត្មានិយាយពាក្យដែលអាត្មានិយាយគេខ្លាចជាមនុស្សក្រណ្បើគេមកស្រុកម្ដងម្ដងខ្លាចជាមនុស្សមានមុខមានមាត់ក្រណ្បើអាត្មាពិចារណាឃើញថាបើអាត្មាមើលចំណេះដឹងគាត់នឹងដូចជាមិនចម្រើនជាងមុនប្រហែលទេតែនេះគ្រាន់តែខ្ចីឈ្មោះរបស់ប្រទេសគេប៉ុណ្ណោះទេព្រោះនៅឯនេះដូចជាមិនតន់មានប្រយោជន៍អីដល់ដូចថាអីមកពីអាមេរិកអីមកពីបារាំងអីមកពីអូស្ត្រាលីមកពីកាណាមើលទៅដូចហំមកមកថាតែអានោះតែមនោះដូចជាតែមប្រទេសគេទេតែមិនមែនជាសមត្ថភាពតខ្លួនរបស់បុគ្គលហ្នឹងឯងបានអាត្មាប្រាប់ញោមថាអាត្មាបើចង់ទៅបានព្រោះមានសកលញាតិញោមច្រើនទៀតដែរទោះបីលើកនេះទៅមិនបានក៏លើកក្រោយទៅបានប៉ុន្តែមុននឹងទៅអាត្មាខំនៅស្រុកខ្មែរសិនអាត្មាចង់ធ្វើកិច្ចការមួយដែលអាត្មាធ្វើឲ្យទៅជាមនុស្សក្រណ្បើម្នាក់ដោយមិនចាំបាច់ខ្ចីឈ្មោះថាជាអ្នករស់នៅបរទេសគឺឈួរនឹងធ្វើនឹងកាលនឹងពុំកម្រងធ្វើមនីរដ្ឋឯងចង់ឈួរនោះនឹងធ្វើនឹងបរៀនមនុស្សនឹងចង់ឲ្យមនុស្សស្គាល់នឹងនឹងចំណាយពេល3ឆ្នាំទៅ5ឆ្នាំកាលនឹងសន្យាមួយញោមថាពី3ឆ្នាំទៅ5ឆ្នាំហើយបើក្នុងរយៈពេលប៉ុណ្ណឹងអាត្មាជាមនុស្សគ្មានកំណើតអាត្មានឹងទុកដាក់ជីវិតនឹងឲ្យញោមអ្នកតម្រង់រហូតអាត្មាឈប់ឈប់យកមកគិតខ្លួនឯងប្រាប់គាត់អញ្ចឹងដាក់លក្ខខណ្ឌអញ្ចឹងកាលនឹងគាត់គាត់ព្រមដែរព្រោះថាអើឲ្យតែក្រាន់បើគាត់ថាយ៉ាងឲ្យតែក្រាន់បើតែទេមិនក្រាន់បើឯងចង់ដឹងការពិតថាតើយើងមានសមត្ថភាពអត់បើក្នុងរយៈនឹងយើងធ្វើទៅជាមនុស្សមានប្រយោជន៍ម្នាក់ហើយថ្ងៃក្រោយបើអាត្មាទៅនៅបរទេសមានន័យថាមនុស្សនឹងវាក្រាន់បើស្រាប់ហើយវាមិនទៅខ្ចីឈ្មោះក្រាន់បើមកពីក្រៅទេប្រាប់គាត់អញ្ចឹងរយៈពេលប្រមាណឆ្នាំមកដល់អាត្មាក៏បានគេស្គាល់ច្រើនអីចឹងទៅមនុស្សម្នាក៏បានស្ដាប់ច្រើនហើយញោមរហូតដល់អាត្មាអាចឲ្យញោមប្រុសតាំងនៅក្នុងសិលញោមប្រុសស្រីទាំងពីរហ្នឹងរហូតដល់បានជើញគាត់ទៅនេះទៅនោះអូអូប្រាប់អញ្ចេះមួយទៀតប្រាប់គាត់មួយទៀតថាញោមអ่ะបើអាត្មាទៅអាមេរិកពេលនេះអាត្មាប្រហែលជាមួយជីវិតហ្នឹងដើរបានតែអាមេរិកហ្នឹងឯងប៉ុន្តែបើអាត្មាមិនទៅអាមេរិកឥឡូវនេះទេថ្ងៃក្រោយអាត្មាអាចដើរបានច្រើនប្រទេសណាដល់ពេលអាត្មាដើរបានច្រើនហើយប្រហែលឆ្នាំក្រោយជូនគាត់ទៅនេះទៅនោះទៅឥណ្ឌាទៅលង្កាទៅទៅចិនដល់ញោមប្រាប់បានទៅថៃទៅកាណាដាមកអូស្ត្រាលីច្រើនដើរច្រើនទៅបានអាត្មារំលឹករឿងហ្នឹងញោមណាឈប់អន់ចិត្តអាត្មានៅអន់ចិត្តរឿងអីកាលនោះណាកាល
ការញោមរៀងអន់ចិត្តមួយថ្មរឿងថ្មមិនទៅអាមេរិកានោះណាបានគាត់សើចគាត់ថាអឺកាលហ្នឹងញោមវាមិនដឹងគាត់ថាចឹងកាលហ្នឹងញោមវាមិនដឹងបើដឹងតែចឹងមានណាខឹងចឹងបានការនិយាយគ្នារវាងឪពុកម្ដាយត្រូវប្រើមโนសញ្ចេតនាគ្មានរឿងអីដែលថាអាត្មាមិនអាចពិភាក្សាជាមួយញោមបានសោះរឿងជាមួយឪពុកម្ដាយគេថាម៉ែឪបាក់និយាយប៉ុន្តែដូចជាមិនពិបាកទេប៉ុន្តែយើងកុំភ្លេចថាយើងជាកូនយើងតួនាទីគឺជាកូននៅតែជាកូនអញ្ចឹងមុននិយាយសុំទោសគាត់អីអីសពគ្រប់តែអញ្ចឹងនិយាយមួយញោមសុំទោសគាត់មុនអត់យកអាភិបខ្លួនឯងជាស្អីយើងនិយាយជាអ្នកទេសនាយើងជាធម្មកថាពេលបង្រៀនយើងជាគ្រូតែពេលនិយាយមួយឪពុកម្ដាយយើងជាកូនកុំភ្លេចទៅនឹងមានដែរអ្នកខ្លះចិញ្ចឹមឪពុកម្ដាយប៉ុន្តែយកអាភិបដែលមានឧបការៈមានគុណអីទៅលើឪពុកម្ដាយយកទៅគ្របគាត់ហ្នឹងគឺវាអត់អីមានអីប្រសើរផងនៅក្នុងទឹកចិត្តគាត់គាត់មើលមកយើងនៅតែកូនគាត់ដដែលមានឪគាត់ណាវានៅតែកូនគាត់ហ្នឹងគាត់នៅតែព្រួយគាត់នៅតែអីជាងកែគាត់និយាយច្រើនអីតិចតួចទៅយើងចេះតែខឹងគាត់ហ្នឹងអអាត្មាគ្រាន់តែឥឡូវសំណួរហ្នឹងប៉ណ្ណឹងចាស់ប៉ណ្ណអាត្មាគាត់និយាយបទពិសោធន៍ជាមួយញោមថាតើញោមថ្មធ្លាប់អន់ចិត្តមួយថ្មទេឃើញតែត្រូវគ្នាលោកលើអញ្ចឹងបានអឺការទៅឥណ្ឌាដឹកគុណខីសវណ្ណរតនាលោកថាងមើលទៅព្រះអង្គសាមទុជាឬត្រូវគ្នាជាមួយញោមដល់ណានិយាយលោកលើគ្នាណាតើថ្មជាទាំងញោមមិនត្រូវនឹងត្រូវមួយពីណាឲ្យខ្លាំងជាងញោមមានពេលដែលអន់ចិត្តអាត្មានិយាយរឿងផ្ទាល់ខ្លួនវារឿងបដិបត្តិផ្ទាល់រឿងអាត្មាដោះស្រាយផ្ទាល់វាមិនមែនត្រឹមតែជាទ្រឹស្ដីទេអាត្មាចង់យកអាការអនុវត្តផ្ទាល់ហ្នឹងយកមកនិយាយ មានពេលមួយខ្ញុំអន់ចិត្តនិយាយរួមទៅមុនគាត់ស្លាប់2-3ឆ្នាំហ្នឹងអឺអាត្មាជាគិតថាគាត់រៀងចាស់ហើយហើយមើលទៅគាត់បើកឡានជូនទៅគ្រប់កន្លែងចឹងខ្លាចគាត់ហត់ចង់ឲ្យគាត់សម្រាកប៉ុន្តែសម្រាកហ្នឹងឲ្យគាត់នៅក្នុងឡាននឹងដែរទៅចង់ឲ្យរੋតកង់បើកញាតិញោមខាងស្ទងហ្នឹងគាត់អ្នកជួលឯងប៉ុន្តែមុននឹងដល់ហ្នឹងញោមគាត់អត់ទៅជាមួយអាត្មាហ្នឹងប្រហែលរយៈពេលប្រហែលខែហ្នឹងគាត់ខំធ្វើការងារផ្ទះឲ្យហើយអស់ត្រៀមដល់ខែកឋិនហ្នឹងគាត់នឹងជូនតេះតំណោះទៅសំដែងធរឲ្យសពគ្រប់ចឹងទៅស្រាប់តែអាត្មាអត់បានភាសាមួយគាត់រឿងហ្នឹងឯងរឿងរតកង់បើកហ្នឹងឲ្យញាតិញោមស្ទូមគាត់រតកង់បើកហ្នឹងក៏ខលទៅគាត់ថាញោមថ្មាជាគិតចានាទៅចង់ឲ្យញោមស្រួលថ្មាដោះស្រាយរឿងមួយអឺគាត់សួរថារឿងអីឲ្យស្រួលថ្មានឹងចង់ឲ្យញោម
ស្រួលទៅធ្វើបន់មួយថ្មហ្នឹងទៅទាំងអស់គ្នាប៉ិនថ្មរកទៅកងថ្មីបើកហើយគាត់រៀងអត់ហ្សើដូចថាគាត់ត្រៀមថាធ្វើការងារផ្ទះហើយគាត់អ្នកបើកឡានទៅជូនទៅណេះទៅនោះហ្នឹងអើហើយហើយមិនចេះកណាបើកបង្កើតទេមិនមែនថាបើកបង្កើតទេប៉ុន្តែអាត្មាជាឃើញចរាចរណ៍រាល់ថ្ងៃហ្នឹងវាគ្រោះថ្នាក់ញឹកចឹងទៅចង់ឲ្យញោមបានសម្រាកណាមួយបើមានបញ្ហាអីទៅវាពិបាកដោះស្រាយតកងឡានវាពិបាកដែរប្រាប់គាត់អញ្ចឹងចិត្តហ្នឹងវាអញ្ចឹងមែនបានគាត់និយាយរឿងសើចបិឈឺគាត់ថាហ៊ីហ៊ីមើលគ្រូអភិធម្មរឿងវាត្រូវកើតឡើងមិនខ្មិចវាចឹងហើយគាត់ថារឿងវាត្រូវកើតឡើងមិនខ្មិចវាចឹងហើយចុះឡើងចុះឡើងមកខ្លាចអញ្ចឹងអញ្ចឹងត្រូវស្លាប់ទៅណាក៏ស្លាប់ដែរតែថាមិនអីទេបើជួលគេហើយញោមមិនបាច់ទៅក៏បានសោនប៉ុណ្ណឹងហើយញោមខឹងថ្មដឹងតើមិនអីទេញោមអីប៉ុន្តែស្ដាប់សោនដឹងថាញោមអន់ចិត្តក៏គាត់លាទៅលាទៅថ្មដឹងថាញោមខឹងហើយថ្មខលទៅទៀតញោមថ្មអត់គេនោះគេអត់តន់ជួលមែនតេនទេអកណ្ណវិភាសាគ្នាឡើយទេបើញោមថាចង់បើកនៅដោះស្រាយបានឡើយឯងតើមិនអីទេមិញញោមរៀងអន់ចិត្តតិចមែនបើឥឡូវញោមលែងអីមិនអីកុំព្រួយថាញោមអន់ចិត្តអីមិនអីទេមិនសុខសប្បាយទេប៉ិនញោមនៅមើលផ្ទះមើលអូនមើលអីចឹងណាដឹងថាកុំតន់បាត់ខាងឯងនិយាយគ្នាយូរយូរក៏ថាមិនអីទេថាញោមឈប់ខាងឈប់ខាងអាមិញខាងមែនបើឥឡូវឈប់ខាងបន្តមកថាំងបើញោមមិនមកមកគិតថាញោមមិនឈប់ខឹងអាត្មានេះនៅតែអន់ចិត្តហើយបានអត់មកព្រោះគម្រោងថាមកហើយគិតថាអត់បើកឡានញោមខឹងថាមែនមុននឹងវាអន់ចិត្តបន្តិចមែនបើឥឡូវញោមអីទេហើយក៏មួយយ៉ាងដែរបាននៅផ្ទះនៅអីដល់ពេលហើយដាក់ទូរស័ព្ទចុះមកសទុះមកខលទៅទៀតញោមអាត្មាថាញោមគាត់ឆ្លើយកណាយើងក្រែងកូនហើយអូវទេបានគាត់សើចគាត់ថាចូលមានតើអ្នកដតីណាកូនហើយអូវហ្នឹងហ៎ហើយយកបើកូនអូវមិនកបាក់ជាចាគ្នាម៉េចនិយាយថងថងហ៎ហើយបានគាត់ថាចុះបើញោមមិនទៅលោកកូនអត់ជឿថាញោមឈប់ខឹងហ៎ហ្នឹងហើយពូគម្រងថាមកហើយហើយអកសើប៉ុណ្ណឹងអត់មកធ្វើម៉េចអាត្មានៅតែ feel អត់ស្រួលចឹងអ่าអញ្ចឹងមិនអីចាំញោមទៅបើញោមទៅបានជឿថានោះហ្នឹងញោមមកបានជឿគាត់ក៏សើចអីក៏មកមកអញ្ចឹងរឿងនេះពិបាកនិយាយជាងគេបំផុតឯងលើកនឹងជាមួយញោមផោះមកជីវិតអាត្មាប៉ុន្តែនៅតែនិយាយគ្នាបានប៉ុន្តែដាក់មโนសញ្ចេតនាសំខាន់ណាស់កន្លែងហ្នឹងប៉ុណ្ណឹងចុះសំណួរនេះវាឲ្យដោះស្រាយយ៉ាងម៉េចនោះវាទល់តែជាការ